អាមេរិកអ៊ីរ៉ង់ចរចារកសន្តិភាពតែសម្ព័ន្ធមិត្តឈូងសមុទ្រដេកព្រួយរឿងលុយ300ពាន់លានដុល្លារខណៈពេលដែលសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់កំពុងបោះជំហានដំបូងទៅរកកិច្ចព្រមព្រៀងសន្តិភាពរយៈពេលវែងមេដឹកនាំនៅតំបន់ឈូងសមុទ្រអារ៉ាប់បែរជាកំពុងដេកមិនលក់និងបារម្ភយ៉ាងខ្លាំងពួកគេមិនបានប្រឆាំងនឹងសន្តិភាពនោះទេប៉ុន្តែអ្វីដែលពួកគេព្រួយបារម្ភបំផុតគឺខ្លាចអ៊ីរ៉ង់ចំណេញពីកិច្ចព្រមព្រៀងមួយនេះនេះបើយោងតាមការចុះផ្សាយរបស់ India Today នាថ្ងៃទី23ខែមិថុនាឆ្នាំ2026សេចក្តីបារម្ភនេះបានបង្ខំឲ្យរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Marco Rubio ត្រូវធ្វើដំណើរទៅកាន់តំបន់មជ្ឈិមបូព៌ាជាបន្ទាន់ដើម្បីលួងចិត្តនិងធានាដល់សម្ព័ន្ធមិត្តជិតស្និទ្ធរបស់ខ្លួនមានដូចជាអារ៉ាប់រួមគុយវ៉ែតនិងបារ៉ែនថាអាមេរិកនឹងមិនបោះបង់ពួកគេចោលឡើយរឿងដែលធ្វើឲ្យប្រទេសជិតខាងភ័យខ្លាចបំផុតគឺជាការខ្សឹបខ្សៀវរឿងកញ្ចប់លុយជំនួយស្ដារប្រទេសឡើងវិញរហូតដល់300ពាន់លានដុល្លារសម្រាប់អ៊ីរ៉ង់ពួកគេបារម្ភថាលុយវ៉ាលានទាំងនេះនឹងជួយអ៊ីរ៉ង់ងើបឡើងវិញយ៉ាងលឿនក្រោយសង្គ្រាមហើយថែមទាំងអាចយកទៅពង្រឹងកងទ័ពនិងកម្មវិធីមីស៊ីលដើម្បីគំរាមកំហែងពួកគេសាជាថ្មីព្រោះប្រទេសទាំងនេះសុទ្ធតែធ្លាប់រងការវាយប្រហារពីអ៊ីរ៉ង់ម្យ៉ាងវិញទៀតទឹកប្រាក់ដ៏ច្រើនសន្ធប់នេះនៅមិនទាន់ដឹងថាអ្នកណាត្រូវចេញមុខជួយរ៉ាប់រងនៅឡើយទេខណៈដែលលោកដូណាល់ត្រាំធ្លាប់បានប្រកាសក្តែងៗកាលពីមុនថាអាមេរិកនឹងមិនចំណាយលុយសូម្បីតែមួយកាក់ឲ្យទៅអ៊ីរ៉ង់ឡើយដើម្បីដោះស្រាយរឿងលុយកាក់ដ៏ស្មុគស្មាញនេះអាមេរិកបានបង្ហើបពីគម្រោងបង្វិលលុយម្យ៉ាងដោយគ្រប់គ្រងលើប្រាក់រាប់ពាន់លានដុល្លាររបស់អ៊ីរ៉ង់ដែលកំពុងត្រូវបង្កក់នៅជុំវិញពិភពលោកអាមេរិកនិងកាតាចង់ធ្វើជាអ្នកត្រួតពិនិត្យការចំណាយដោយបង្ខំឲ្យអ៊ីរ៉ង់យកលុយទាំងនោះទៅទិញបានតែពោតសណ្តែកសៀងនិងស្រូវសាលីរបស់អាមេរិកសម្រាប់ប្រជាជនខ្លួនប៉ុណ្ណោះដើម្បីការពារកុំឲ្យអ៊ីរ៉ង់យកលុយទៅទិញអាវុធឬឧបត្ថម្ភក្រុមភេរវកម្មប៉ុន្តែខាងភាគីអ៊ីរ៉ង់មិនព្រមឡើយដែលពួកគេទាមទារសិទ្ធិពេញលេញក្នុងការចាត់ចែងទ្រព្យសម្បត្តិរាប់សិបលានដុល្លាររបស់ខ្លួនដែលត្រូវបានបញ្ចេញមកវិញក្រៅពីរឿងលុយកាក់ដំណើរទស្សនកិច្ចរបស់លោក Rubio ក៏ត្រូវដោះស្រាយរឿងសន្តិសុខនៅច្រកសមុទ្រហូមូដែលជាផ្លូវទឹកដកដង្ហើមសេដ្ឋកិច្ចពិភពលោកផងដែរចាប់តាំងពីមានសង្គ្រាមចរាចរណ៍កប៉ាល់ដឹកប្រេងឆ្លងកាត់ទីនោះបានធ្លាក់ចុះយ៉ាងខ្លាំងហើយអ៊ីរ៉ង់ថែមទាំងគំរាមទារថ្លៃសេវាឆ្លងកាត់ផ្លូវទឹកទៀតផងប្រសិនបើអវសានវាទនៃការចរចាត្រូវបញ្ចប់ដូច្នេះលោក Rubio ត្រូវបានប្រមូលផ្ដុំមេដឹកនាំអារ៉ាប់ទាំងអស់ដើម្បីរក្សាសុវត្ថិភាពផ្លូវទឹកនិងធានាថាកិច្ចព្រមព្រៀងថ្មីនេះនឹងមិនធ្វើឲ្យតំបន់ឈូងសមុទ្រទាំងមូលត្រូវរងគ្រោះថ្នាក់នោះឡើយ។